ប្រភេទផ្ទះប្លង់សេពីស្លឹកពេញទីតាំងផ្ទះនៅខាងកើតស្តុបឡាគីទួលប្រូបាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះបងប្អូនធ្វើការ review ពីផ្ទះគម្រោងថ្មីប្រភេទផ្ទះប្លង់សេពីស្លឹកពេញសម្រាប់ផ្ទះនេះផ្ទាល់យើងបានតតឹង4ម៉ែត្រជម្រៅបាន10ម៉ែត្រពុកម៉ែបងប្អូនអរគ្នាផ្ទះនេះពួកខ្ញុំមានថែមជូនទូតាំងលើក្រោមមួយឈុតខ្សែជើងក្រោយនេះទេយើងសល់ចាប់ពី1ម៉ែត្រឡើងទៅម៉ូតផ្ទះនេះស្អាតណាស់ពុកម៉ែបងប្អូនអរគ្នាពួកខ្ញុំមានថែមជូនសេវាកាត់ប្លង់រឹងសេវាបង់ពន្ធក៏ដូចជាសេវាផ្សេងៗទៀតតទឹករត់ភ្លើងរត់ហើយនិងទឹកស្អាតពុកម៉ែបងប្អូនអរគ្នាសម្រាប់ផ្ទះនេះផ្ទាល់យើងបានបន្ទប់គេងចំនួន2បន្ទប់ទឹកចំនួន3បន្ទប់ខាងមុខនេះជាបន្ទប់មេគ្រួសារហើយសម្រាប់លក្ខខណ្ឌចូលរួមមុនកាន់តែពិសេសទៀតសម្រាប់ផ្ទះនេះផ្ទាល់បើសិនជាពុកម៉ែបងប្អូនអរគ្នាអត់មានកញ្ចប់ចូលរួមមុនជា10 20 30%ឬក៏លក្ខខណ្ឌទិញដាច់អីទេអាចចូលរួមមុនត្រឹម3000ដុល្លារបង់ប្រចាំខែត្រឹមតែ400ជាងឯងពុកម៉ែបងប្អូនអរគ្នាសម្រាប់ផ្ទះនេះមានបន្ទប់គេងចំនួន2ថ្ងៃមុខទៅពុកម៉ែបងប្អូនអរគ្នាអាចឡើងបន្ទប់គេងបានចំនួន2ទៀតហើយជាន់ខាងលើនេះយើងនៅសល់ជាន់ sky bar មួយតង់ទៀតសម្រាប់ជាន់ខាងលើយើងអាចឡើងបានបន្ទប់គេងចំនួន2ខាងបុរីមានថែមជូនដំបូលប្រក់ហើយមកស្រាច់ពុកម៉ែបងប្អូនអរគ្នាសម្រាប់ព័ត៌មានលម្អិតអាចតាក់ទងមកលេខដែលបងដាក់លើអេក្រង់នេះបាន។